ជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមកបង្ហាញមុខម្ហូបមួយទៀតគឺសាច់គោអាំងទឹកកាពិបងប្អូនដូច្នេះសូមទស្សនាវីដេអូជាមួយខ្ញុំទាំងអស់គ្នាបងប្អូននេះគឺជាទឹកកាពិដែលខ្ញុំធ្វើពិធីធ្វើទឹកកាពិគឺងាយស្រួលទេបងប្អូនអាចធ្វើបាននៅផ្ទះរបស់យើងមិនបាច់ទៅណាឆ្ងាយយើងចង់ញ៉ាំសាច់គោអាំងទឹកកាពិយើងអាចធ្វើខ្លួនឯងបានរបៀបធ្វើទឹកកាពិគឺយើងមានគ្រឿងផ្សំដូចជាកាពិខ្ទឹមលីងហើយម្ទេសបងប្អូនយើងដាក់ខ្ទះឲ្យក្តៅបន្ទាប់មកយើងដាក់ប្រេងឆាឲ្យក្តៅហើយបើយើងដាក់ខ្ទឹមសលីងឲ្យក្រហមហើយបងប្អូនមកយើងដាក់កាពិហើយបន្ទាប់ចុងក្រោយគឺយើងដាក់ម្ទេសបងប្អូនបន្លែរបស់ខ្ញុំផ្ទាប់ជាមួយសាច់គោអាំងទឹកកាពិគឺមានការ៉ុតត្រសក់ម្ទេសប្លោកហើយនិងសាឡាត់បងប្អូនបន្លែរបស់ខ្ញុំចូលចិត្តឆ្អិនបន្តិចបងប្អូនគឺខ្ញុំយកការ៉ុតហើយនិងម្ទេសប្លោកគឺយើងត្រឡប់ប្រេងឲ្យវាឆ្អិនបន្តិចបើខ្ញុំយកទៅញ៉ាំបងប្អូនសាច់គោគឺយើងចិត្តជាបន្ទះស្ដើងល្មមយើងយកមកប្រឡាក់គ្រឿងដូចជាប្រេងខ្យងប៊ីចេងស្ករហើយនិងរ៉ូឌីបន្តិចបងប្អូនសាច់គោរបស់ខ្ញុំចៀនគឺខ្ញុំដាក់ប្រេងអូលីវហើយនិងប៊ឺបងប្អូនគឺយើងដាក់ប៊ឺដើម្បីមានក្លិនឈ្ងុយគួរឲ្យចង់ញ៉ាំណាបងប្អូនបងប្អូនសាច់គោរបស់យើងនេះយើងចង់អាំងក៏បានយើងចង់ចៀនក៏បានតាមចិត្តរបស់បងប្អូននេះសាច់គោរបស់យើងឆ្អិនហើយបងប្អូនយើងយកមកហាន់វាមកយើងហាន់ជាបន្ទះតូចល្មមមកបងប្អូនបងប្អូនសាច់គោអាំងទឹកកាពិរបស់ខ្ញុំរួចរាល់អស់ហើយសូមបងប្អូនទាំងអស់គ្នាជួយ Subscribe និង Like Channel របស់នាងខ្ញុំផងសូមអរគុណ